Oh.
ចុះហេតុអីបានជាខ្ញុំភ្លេចអស់ស្នាមនុស្សសារីទេធ្លាប់រស់នៅទីនេះព្រះស៊ីមន្តានីទៅស្នាប់ចោលចុះឲ្យតិចដឹងលោកពេលតទី2សូមគោរពលោកពេលតទី1ហើយលោកបានតាមនីតិណាព្រះចុះហេតុអីខ្ញុំជាមេតទី2មកជំនុំហើយឯងបានជាមនុស្សចកសម្រាប់តែនៅទីនេះចាំទៅវិញអត់ខ្ញុំសូមតបផងលោកមេតទី1ដោយសារតែខ្ញុំកំសត់ធ្លាប់ផ្ដោតលើស្នាមនុស្សសារីជីកច្រើនពីព្រោះតែស៊ីមន្តានីមិនដឹងលោកគ្រូក៏មិនឃើញអ្នកណាអ្នកណាអាចទុកអារម្មណ៍បានលោកមេតោខ្ញុំសូមទោសផងតែមានតោះត្រូវទៅទឹកម្ល៉េះតែនេះការងារប្រទេសជាតិជប៉ុនមិនគួរណាលោកក៏សម្រាប់តែភ្នែកឲ្យកងតបទាំងអស់នោះទៅបានឃើញហើយតែតែថាកងតបទាំងអស់នោះតែនឹងបាត់ទឹកចិត្តបាត់ទៀនបើសិនជាលោកជាមេតោះទី2បាយចៃក្រុមមនុស្សចេតនាក្រុមគ្រួសាររបស់ខ្លួនឯងបាយចៃច្បាស់លាស់ទេនោះសុំតបផងលើមេតបទី1ចាប់តាមវិធាននេះតបទៅខ្ញុំមិនធ្វើចរិតទន់ជ្រាយឲ្យកងតបតតិគេអាចនឹងអ្នកងាយបាននោះទេលោកមេតបទី2ត្រង់បច្ចាធ្វើណាស់តបបាទទៀងI'm sorry.
ចិត្តខ្លាំងណាស់ចាប់តាំងពីខ្ញុំកោរីកាលណាមកនោះព្រោះជារៀលហាមទាំងអស់តែម្ដងត្រឹមត្រូវហើយដូច្នេះពុកត្រូវតែធ្វើតាមខ្ញុំសុយសាកោទាំងអស់នគរជាច្រើនតែងតែយកមកក្រុមចំណុះបាទជើងខ្ញុំឥឡូវនេះពុកបានសោយសុខដល់កាសាខ្ញុំដែរឥឡូវនេះអ្វីដែលខ្ញុំចង់បានជាទីបំផុតនោះអ្នកណាដែលនៅក្រុមចំណុះនគររបស់យើងត្រូវតែដាក់កម្រិតឲ្យគេយកសុយសាអាកកមកខ្ញុំទាំងអស់នេះទេត្រឹមត្រូវណាជើងចាឡាចាជើងអីនេះហៅឈ្មោះហៅថាបាយចាមែនទេអាយសួររលណាយើងសួររកអាបាយចាអាក្មេងមិនតន់ជួបលីអំពីក្បាលផងចង់មកសួររកបាយចាមែនទេមែនបាយចាគឺជាអញនគរបាយចាសេឡាក៏ជានគររបស់អញដែរអាចាមកសៀតនគរនេះគឺជានគររបស់ម្ចាស់ស្ត្រីម៉ងស៊ីអាយឆាប់ចុះចេញពីតំណែងនេះហើយសារភាពក៏កបភាពតែអញឫកោសៀតចុះចេញទេចាំស្លាប់ណាត្រូវហើយលោកមេតបចាត់ការវិញទេបានបាយស៊ីនោះត្រូវតែពិចារណាឯគិតថា
ភ្នំដែលអញបានឈរទៅលើកំពូលទៅហើយនោះអញចោះឲ្យងាយបែបនេះមែនទេណែបច្ចាយ៉ាងម៉េចឯនេះចង់ធ្វើនំអត់ស្ករទេអត់សសរសម្លអត់គ្រឿងច្រាំងចោតដីបាក់ទឹករាក់ទៅគ្រឿងផ្លែទុំព្រឹងព្រឹងឯបេះយកព្រោះឃ្លានហើយមែនទេអញចាញ់ឯអត់សុំគេនេះរសជាមនុស្សត្រូវតែមានបញ្ញាត្រេះរិះពិចារណាឲ្យបានល្អបើចង់បានត្រឹមត្រូវទៅហ៊ានលះបង់ដូច្នេះពួកអាទាំងអស់គ្នានេះក្រាន់តែជាកំតិចកំទីនៃមនុស្សតែប៉ុណ្ណោះល្អណាស់ទឹកខ្មុំបែមឆ្ងាញ់ម៉េចចៃមិនចង់បានរីឯភេបរិវិញចូលចត់តែចៃចង់ភ្លក់មិនអីទេយកដំណើរការតាមចិត្តឯងបានណាអូបេកត់សម្រាប់ពីចូលទៅបាយចឹងពួកឯងទាំងអស់គ្នាមួយណាចូលមុនឲ្យងាប់មុនគេចូលមកចោះអញលឺល្បែងថាក្បាច់គុំណៃនេះខ្លាំងពូកែហ៎ក៏ប៉ុន្តែនៅថ្ងៃនេះអញនឹងបញ្ជូនណៃទៅឲ្យជួបស្ដេចមច្ចុរាយហើយវិញអូឯងចង់បញ្ជូនអញទៅគាត់ស្ដេចយមរាជមែនទេល្អមុននឹងអញទៅគាត់ស្ដេចយមរាជនោះយមរាជក៏បានប្រាប់ឈ្មោះអញថាអញនេះហៅគឺជាមេយមរាជទៅទៀតដូច្នេះយមរាជនឹងអញគឺជាបងប្អូនធွာនឹងគ្នាប្រពៃណាបងប្អូនធွာឯងតាមកាពិតយមរាជនិងយមបាលគេកោះហៅឯងទៅនេះគេចម្រាស់បញ្ជីខ្មៅទៅហើយតាមកាពិតនិយាយឲ្យខ្លីទៅចុះបើសិនអញសម្លាប់ឯងចុះទៅឋានរុយមរាជយមបាលកោះហៅឋានអ្នកណាសម្លាប់ឯងឯងចអល់ថាឈ្មោះអញអាសេ28ល្អបើចឹងឯងក៏ត្រូវតែភាវនាធរមុននឹងពេលឲ្យងាប់ទៅនោះឲ្យបានស្គាល់ថាឯងនេះបញ្ចាសម្រាប់ឯងដែរបច្ចាមកនិយាយយូរទេអញចង់ដឹងពីក្បាច់គុណបងឯងវាឡើងកម្រិតណាល្អចូលមកសោះអាសេ20យ៉ាងម៉េចហើយអាបាញ់ចោលហើយថាណាបាញ់ចោលនេះបើឯងមិនសម្លាប់យើងឯងមិនមែនជាកូនប្រុសទេអ្ហាអូបើយើងមិនសម្លាប់ឯងឯងចង់តែនិយាយមានន័យថាដូចមិនដឹកឯងហ៊ានមើលងាយលោកមេតបយើងដូចនេះហើយបានជាឪឯងទៅយកប្តីគេឪអញទៅយកប្តីគេយ៉ាងម៉េចឥឡូវមិនបាច់និយាយច្រើននេះយើងចង់ពោះគួតជាមួយនឹងលោកឧបរាឡោលោកពុកអើអូបតៅអាមួយនេះបន្តិចទៅលោកអញវាយតែឯងជំនួសកូនមើលអាពីមេយ៉ាងម៉េចលោកអាចប្រាជ្ញហេតុអីបានយាយលេងមកប្រាជ្ញអាយពិតជាខោខើណាស់ឡងបាក់ទឹកដីបរិយលកោវើបាក់ខលអ្នកទាន់ខោនត្រឹមត្រូវបាក់ឯងខោទិញតែជីកជាប់ហើយថ្ងៃនេះបើយើងមិនសម្លាប់ឯងទេនោះឯងពិតជាដើរធ្វើអំពើអាក្រក់គ្រប់ទីកន្លែងហើយអាណរុបាទចឹងថាប់ជ័យបាទWhat?
មេតបទី1ម្ដងល្អអញចង់មើលអាណាមេតបទី1ទី2ចូលមកចុះលើតំបងឲ្យស្ដេចយាងមកទីនេះភ្លាមព្រះអង្គស្ដេចយាងមកដល់ហើយរកឲ្យលោកបិទតបឆាប់ក្រោកឡើងមកចុះនៅលោកណាបានន័យថាចាប់ជន់ក្បត់បានហើយតើមែនទេប្រកាសណាឆ្លៃវិសាល្អខ្លាំងណាស់ពុកអើយបញ្ញាលោកមហាអបរាជយ៉ាងមិនទៅឲ្យស្គាល់យើងទេបាហើយដងអើយលោកមហាសេនាមើលមិនតាត់ច្បាស់ជួបប្រព្រឹត្តពេកទេផងគឺទៅរនកម្មវាដល់ពេកឲ្យសារភាពពីទុកកំហុសល្អវិញទេអត់ទេមកអោគឺហ្នឹងឯងបងមីបងមកមីលោកអបណាស់ឯងបាច់ធ្វើទួលឯអាលោកមេតាទី2បាយអញ្ចឹងទៅហៅសែងទៀតបញ្ជុំនិយាយភ្លាមចាំមិនតោះតែឃើញក្តាមឈុំអាសត់ទីណែទេណាមិនសែងពឹងអីណាអីណាមិនកើតនេះឃើញយើងនឹកស្មានមកដល់ថាយើងវត្តត្រឡប់មកដល់មហានគរយើងវិញមែនទេតែសិនអញនាងតលេចមើលទៅក្រោយមើលតើជីណានាងឃើញទេអីខ្មោចអើយអូអូឡាយបោកមកខាត់ដល់ចូលឲ្យតែអើឯងសម្លាប់វាហើយច្រឡាក់ចោលហើយលោកមហាអបរាជលោកគិតថាអពើអាក្រក់តែលោកឯងប្រព្រឹត្តតែអាបានបានបានសម្រេចជីវិតរហូតតាំងមែនទេមនុស្សល្អមិនងាយស្លាប់ទៅឡើយលោកឃើញទេពញាបងស៊ីដែលលោកចាប់ប្រកាន់ថាបាទប្រសិទ្ធរីច្បတ်មកមិនរួចស្លាប់បាត់បង់ជីវិតយកទៅបូជានោះពញាមិនតាន់ស្លាប់ទេអីលើលោកឯង
ជាមន្ត្រីពុករលួយនៅក្នុងព្រឹកទាំងអស់របស់យើងលោកឯងចង់បានទឹកដីបរិយាកលនេះអ្វីអ្វីក៏ហ៊ានធ្វើនោះដែរយើងមិនអាចលើកលែងទោសឲ្យអ្នកតាមនោះទេឯណាលោកមិនទោះមន្ត្រីក្បត់បែបនេះមិនអាចទុកឲ្យវានោះនៅក្នុងព្រឹកទាំងអស់បាននោះទេបើយ៉ាងលោកមហាសេនាយកមហាអរាជព្រមទាំងបញ្ញាយកទៅដាក់នៅក្នុងមន្ទីរឃុំឃាំងរងចាំថ្ងៃដែលយើងកាត់ទោសតាមច្បាប់នៅក្នុងព្រីតកោទៅយកវាទៅសាយឿននេះណាស្គៀមអ្នកណាចិត្តដឹករបស់នាងណាមានឯងពុតជាអាក្រក់ខ្លាំងណាស់អ្នកឯងលួចសង្ហើយស្មោះជាមួយនឹងបញ្ញាក៏ប៉ុន្តែអូនឯងប្រមាណមានអត់កំណើតឯណារីច្បាប់របស់យើងនាងខាត់និយាយមករីច្បាប់របស់យើងណែណាសុំលឹងសុរិឆាអង្គលឺព្រះអង្គសួរណាសម្ញសុខជាតិហើយដើម្បីបានជាត្រូវប្រហារជីវិតចោលបញ្ជាអត់ថាថានេះបញ្ជាឲ្យយកការប្រហារជីវិតអត់ហើយបញ្ជាយឺឡើងក្រុមរាជហើយទៀតរាជបញ្ជាយករាជច្បាប់របស់យើងទៅប្រហារជីវិតចោលបញ្ជាចុះចំណែកនេះជាប្រវិតដែររបស់គេតើនាងអាចជួយជីវិតរាជច្បាប់ខ្លួនឯងបានទេសេចក្ដីបែរទៅអត់ជាបច្ចៈសម្រាប់ទៅដៃបានមកឡងហើយខ្ញុំមិនចាំទៅបង្កប្រដៅអើបង្កាទៅទៅចិត្តចាស់ស្រាប់ហើយក្នុងនាមជាម្ដាយគេធ្វើបែបហ្នឹងហ៎នេះអាក្រក់ខ្លាំងណាស់ទោះបីជាស័ក្តិក៏វាចេះសិលអង្គររបស់គេដែរតែញៀងវិញនោះបិទដូងនៃអីស័ក្តិអពីអ្វីព្រះអង្គមាននេះហើយ
ៅនិយាយមកមកជប់នឹងយើងព្រៀងលើកមិនទៅតែចាក់និយាយមកមកជប់នឹងយើងព្រៀងយីព្រាមកពេលដែលយាយអាចបានប្រសូររីច្បាប់របស់យើងអស់ពីពលីមកស៊ីនោះត្រឹកស្ដាច់លឿនបញ្ជាឲ្យយាយអាចយករីច្បាប់របស់យើងទៅសម្រាប់ពេលទេពុកក៏បានឆ្លងកាត់ព្រៃក្នុងប្រហារនគរពុកពុកញា
คนไอ้นี่ไปบัดจับเด้อมึงคนไอ้บังจุแท้ๆไว้ครับบังจิหินจุกอลีมาไปตึวิ่งตึยบ่มาถือเอาไว้ครับคนจับนี่เด้อตึปลาบอกคนจิคุมบังเคยจะหมดมีการกาก็ไปตึปลาบอกคนจิคุมก็จ้องมองคือการจุติไปน้องตึปลาบอกคนจิคุมก็เคยไปปรบประเดี๋ยวนี้ចូលមកក្នុងព្រះមហាដកូនដាក់ត្រាទូចឹងមានន័យថាគុំខ្ញុំវិញម្នាក់ដាក់ខ្លួនឯងយកមកគឺយកចិត្តទីមកតាមឯងទេជាមកបងជាមកជាមកជាមកចំណាំទេអឺជាការពុតតាំងពីមុនមកមកទីគេសង្វឹងណាស់គេមិនដឹងអ្វីអ្វីទាំងអស់អីឡើយមកទីគេកែប្រែនៃអត្តចិត្តរបស់គេទៅហើយគេលែងផឹកស្រាទៀតហើយគេចិញ្ចឹមបីបាច់ថែរក្សាកូនម្នាក់នេះយីមកអញ្ចឹងមានន័យថាកូនដែលលោកយីយកទៅសម្លាប់នោះគឺជារាជបុត្ររបស់យើងដែលមកទីបានយកទៅតែមិនទេអូអរហើយសេចក្ដីអញ្ចឹងមានន័យថាមកសិនជីរីកចិត្តរបស់យើងអូជាមិនយល់ទេបងវិញបាត់ណាស់ហាក់តែបាក់ជាជុំជុំគ្នាអស់ជុំនេះត្រូវជារីកចិត្តរបស់ត្រង់ទៅវិញឬនេះប៉ុណ្្នឹងក៏មិនប៉ុណ្ណាមកសិនឯងជារីកចិត្តរបស់យើងពិតប្រាកដមែននៅពេលដែលមហាសិរីអស់យើងប្រសូតមកសៃគឺនេះត្រឹកបញ្ជាឲ្យយីមកយកឯងទៅសម្លាប់ចោលតែចាច់ដល់បាត់ទូកនឹងមកទីតែជីម្ចាស់មានអស់អូនគេធ្វើដល់អាចរកកាត់ទៅបាត់គឺយីមកយីមកក៏មានការភ័យផុតរត់ទុកកូនចៅនៅកាព្រៃមកទីជាអ្នករើសកូនយកមកទីចឹងគូនេះហើយគឺជានេះច្បាប់របស់កបិតាអ្នកគ្រប់ដែលធ្វើបានប្រវត្តិ
ឬទទួលនៃការប្រកាសរបស់វាហើយអញ្ចឹងទេមកទីពួកគេប្រែប្រែនៃអត្តចរិតសាស្ត្រពីថ្មីតែគេលែងថកស្រានៅទឹកឱកាសអន្តរជាតិមកទីកន្លែងរសាមិនមែនទេអត់ទៅដល់ប្រកបគុណមកទីលើយបាក់ទីអីឡានីបងណែបងត្រូវតែហើយរឿងមិនបងមកស៊ីតោដាក់បីទទួលពីរ៉ាក់ទឹកបន្តទៅទៀតសិនមិនដាចុះនោះជាណាដែរទៅមិនដាអូបងតាមមកហើយពុតមកអូបងបងប្រាប់ទៅមកបងរីកបាយដាបាននេះថាគាត់មិនតស្រាប់ទេទៅមកខ្លាំងផ្សិតប្រាប់បាយដាបងមិនចាំមាននេះហ่าទៅមកទៅប្រាប់បង្គំទីខ្ញុំមកធ្វើអភិបទៅប្រាប់បង្គំទីខ្ញុំមកថាពេលដល់បញ្ចាំត្រូវរីកបញ្ជាឲ្យអូនយករីកបាត់របស់បងទៅប្រហាជីវិតចោលអូនយករីកបាត់របស់បងទៅណាក្រាក់ទូមិនចាំបងទៅប្រាប់បង្គំឲ្យយករីកបាត់របស់ម្ចាស់បងនេះដើម្បីតែពីខ្ញុំនៅក្នុងព្រៃជាច្រើនមិនតែប៉ុណ្ណោះខ្ញុំបានមើលថែគេឲ្យបានល្អដើម្បីរំរងនៅម្ចាស់បងវិញណាម្ចាស់បងបងអរគុណខ្លាំងណាស់អូនអើយខំតែបានគង់ជួយរីកចបបងខំឲ្យសមីសុរិឆាច្បាស់ជាស្លាប់បាត់បង់ជីវិតចាក់ជាមិនខានមុនខែចាំថ្ងៃនោះតែព្រះមកគប់ទីខ្ញុំទៅព្រះសាយវិញព្រះមិនអត់ទេក្រាបទូសមីសុរិឆាបងមានអានរបស់គាត់គឺជាមនុស្សអាក្រក់ខ្លាំងណាស់តើមែនទេជាការពុកណាស់ប្រាប់ឯងមិនតែប្រមាថប្រាប់ឯងបងព្រះចាក់ដូចឆ្នៃអំពីទូបង្គំប្រាប់ឯងនេះហើយតើជាមួយលោកពុកបច្ចាយកទូប្រាប់បង្គំចិត្តទៅបង្ហាញជីវិតណាស់ក្រាតូវិជ្ជាបាត់បែកដែរបែកដែរគាត់ហៅថាបងមានអានរបស់គាត់គឺជាមនុស្សអាក្រក់ខ្លាំងណាស់ដែលធ្វើបាបទឹកចិត្តបបិតាខំស្រឡាញ់នាងស្មារតីជីវិតអីឡើយនេះបិតាមិនចង់ចង់កាន់ចូលពីជាមួយនឹងគេតិចទីដោយសារតែបាត់មិនតោះចូលទីមកុដបែបនេះសមីសុរិឆាយគឺមិនត្រូវសិនអីនេះគាត់កាត់ចិត្តខ្លាំងទៅចាំបិតាបោះស្រាយរត់រីកចិត្តរួចហើយបិតានឹងចម្រាស់វិជីជំនុំពវិតារបស់គាត់សាជាថ្មីណាគាត់ណាមកប្រកួតប្រាប់បិតាមកស៊ីតោអ្នកពុតិក្លាហានដែរចាប់ក្រាប់ឡើងមកចុះអ្នកអាចយូរសិស្សស្រុកនេះនគរយឺតាដតាអស់មហាស៊ីរបស់យើងពីអបញ្ចាដែលជាជុំថ្ពតតាមយកទឹកនៃបរិយាកាសរបស់យើងតាយបានប្រះរិទ្ធិជាទៅហើយអ្នកក្លាហានជួយទៅអានយកបន្ទោរបស់យាយបានអញ្ចឹងទីយើងនឹងកំណត់ថ្ងៃដាក់ឲ្យអ្នកកំឡោះរៀបការជាមួយនឹងកូនរបស់លោកគុណវាឈ្មោះហៅថាម៉ាក់សូរិយាណាចាប់សិនព្រះអង្គយាយមិនទៅព្រះបង្គំមានរឿងខ្លាំងចាប់សិនការនិយាយពីព្រះអង្គមកហើយអាចនិយាយមកឯងឆាប់និយាយមកចុះមានរឿងអីអត់ទៅប្រកបគុំអត់ហ៊ានទៅទូជា
ហេតុអីទៅព្រះអង្គគាត់ថាលោកមកស៊ីមានឆ្លាញ់អ្នកខ្លាំងណាស់ហើយឡើយអ្នកបើសិនជាព្រះអង្គត្រង់កណ្ដាលអើទៅព្រះអង្គជួយខ្ញុំរៀបការជាមួយនឹងនាងទៅព្រះអង្គសុំកម្មហើយទៅព្រះអង្គសុំចាប់នាងប្រកបអើលោកមកស៊ីទៅវិញចាំថាម៉េចលោកមិនតបលោកមិនតបលោកម៉ាក់សូរ្យាឲ្យខ្ញុំទៅទេអស់ជាបងប្អូនណាមកសួរយើងបងភ័យអស់ហើយមិនដឹងអូនអូនលោកមិនបងហេតុអ្វីបានជាចិត្តល្អយ៉ាងនេះនេះគឺជាព្រឹកបញ្ជារបស់យើងណាពីស្អាតផែនដីលោកជាមេតាទី1ប្រចាំព្រឹកនគរជាវីរៈបរិសុទ្ធចាំឆ្នាំនៃមហានគររបស់យើងយើងពទានមកសួរយ៉ាងឲ្យទៅហើយនោះបើជាលោកមិនទទួលយកបើជាលោកលោកនេះគូតែដឹកអោទៅគេបែបនេះដូចជាមិនស័កសមទេមែនទេលោកសូមត្រង់ប្រតិបត្តិព្រោះអត់ទូព្រះអង្គផងទៅចុះលោកមានរឿងអ្វីអ្នកបានជាមួយនឹងយើងមិនបាច់លាក់ខ្លួនទេព្រះអង្គមិនអាចទទួលចុះបានប្រចាំរាល់នឹងមានជារបស់ព្រះអង្គព្រោះទូព្រះអង្គមានអង្គបានដែលត្រូវសារនៅក្នុងពេលនេះបានណាក្រាប់ទៅមានអង្គបានបែបទេព្រះករណាធ្វើបានហើយនេះទំលៀកអង្គបានឲ្យយើងដឹងសិនបើកាលណាមិនទំលៀកអង្គបានឲ្យយើងដឹងទីនោះលោកមេត្រង់ត្រូវតែមានទុកដោយសារតែលោកធានប្រឆាំងព្រឹកបញ្ជាស្ដេចផែនអីតែបានទេព្រះករណាលោកមកស៊ីនេះយ៉ាងមិនទៅលោកមេតបទី1ពេលដែលខ្ញុំត្រូវចង់និយាយនឹងខ្ញុំចង់ប្រាប់លោកបាច់តាមកដល់ទីលោកមានប្រសាសន៍ទៅចាស់ថាអីបានជាលោកជាតែសម្លឹងមុខខ្ញុំខ្ញុំមកយល់ទេខ្ញុំខុសអីលោកមិនខុសទេកាលណាដែលលោកខឹងខំអ្វីអ្វីសបាយ៉ាងលោកខុសចិត្តដល់ចិត្តលោកមិនបងហេតុអីបានជាលោកខុសលើឋានន្តរស័ក្តិចេះចឹងនេះលោកតែចង់ធ្វើអីនិយាយរឿងអីចឹងយីអត់ទេ
ទេសិមថាហេតុអីបានជាអូនស្រីបន្តឲ្យបងយ៉ាងនេះឬមួយអូនបណ្ដឹងទេថាទោះបីជាបងភ្លើតភ្លើមើលអត់លើបងសុខអត់ឃើញមកសួរយ៉ាងយ៉ាងណាតែបងមិនអាចភ្លើតទេអូនអើយស្នាមអរុបសាងនេះដែលយើងធ្លាប់មាននៅក្នុងខ្ទមគុំសក់ថ្ងៃតែទៅធ្វើសុគ្រាមវិញលុកយកមហាតកោបញ្ញាសិលាមកវិញអូនមានបងងងអូនមានបងងងណាស់បងទៅផ្លូវនោះហើយធ្វើឲ្យបងធ្វើឲ្យបងដឹកឃើញសិលបង្ការបងបានទៅរកដល់ខ្ទមគុំសក់អត់ឃើញអូនទេប្រកទាំងលោកគ្រូអត់ដឹងទេថាបងពិបាកចិត្តយ៉ាងណាហេតុអីបងជាអូនថាបងអត់ស្រឡាញ់អូនបងអត់ធ្វើតាមសន្យាលើកលែងចុះឲ្យបងផងស៊ីមិនថាបងដឹងថាបងខំប៉ិបប៉ិកុនតែបងមិនអាចភ្លេចទេសេចក្តីស្នេហារបស់យើងទៅពីអ្នកណោណាបងមិនចេះយ៉ាងខ្ញុំអត់ជឿជាក់បានដល់ទីកន្លែងបងមិនស្បត់ចំពោះរករកតាដល់ថ្ងៃរសាព្រៃប្រដប់រួចថាទោះបីជាបងភ្លើតភ្លើតមើលលើបងសម្រាប់ឃើញបាក់ស្រួយយ៉ាងយ៉ាងណាតែបងមិនអាចភ្លេចអូននោះទេអូនជឿចិត្តបងទេបងទៅរកអូនបងស្រែកហៅអូនអូនមិនចេញមកទទួលបងដូចជាកើតទ្រីបុណ្យអូនដឹងទេថាបងមានបងនេះពិបាកចិត្តយ៉ាងណាអូនអើយយ៉ាងណាយ៉ាងណាទៀតអូនលើកលែងទៅឲ្យបងផងទៅណាអូនចាំតែមិនទៅឲ្យបងហើយចិត្តអូនក៏ប្រកាន់អីព្រោះបងបានស្រឡាញ់មាក់សុលយ៉ាងដូចគ្នាប្រាប់បេតាប្រាប់មេតាកាប់បិទលោកមេតោះទី1បងស៊ីតាក្រតតែឈ្មោះក្រៅតែប៉ុណ្ណោះឈ្មោះពិតរបស់នាងគឺឈ្មោះស៊ីមន្តាជាចៅស្រីលោកជានៅក្នុងព្រៃឯដោះទៅបេតាមេតាឈ្មោះស៊ីមន្តាមេទីគណៈថ្លៃពិសេសចាក់ក្រាប់បានស៊ីមន្តាពិតជាខ្លាំងណាស់ណាឥឡូវនាងបានដឹកអស់ទៅហើយនិរិជ្ជបត្ររបស់យើងធ្វើបែបនេះគឺដើម្បីបំពេញទូនេតិជាមេតបទី2តែប៉ុណ្ណោះនាងបានបង្ហាញបបពុតឲ្យនិរិជ្ជបត្ររបស់យើងបានឃើញសូមបញ្ជាក់ថានិរិជ្ជបត្ររបស់យើងមិនក្បត់នាងទេឥឡូវនាងអាចទទួលយកបានទេបើកាលណាយើងឲ្យនាងរៀបប្រកបផ្សាយជាមួយនឹងនិរិជ្ជបត្ររបស់យើងហើយដល់ឲ្យនិរិជ្ជបត្ររបស់យើងមានមហេសី2ព្រះអង្គនោះខ្ញុំធ្វើបែប